ឃើញទេជីវិតអ្នកមានកូនគឺមានតែប៉ុណ្្នឹងឯងមកពីសាលារៀនវិញគឺនាំកូនមកលេងខូអេណាមេបំបត្តិភាព stress ពីព្រោះការរស់នៅនៅក្នុងប្រទេសជប៉ុនគឺមានភាពតានតឹងខ្លាំងណាស់ដោយសារ stress យើងនៅផ្ទះមួយថ្ងៃ24ម៉ោងពេកក៏មិនល្អចឹងហើយក៏ពួកយើងចេញមកផ្សាយអាកាសដោយសារតែនេះក៏ជារដូវផ្កាដូចផងនោះក៏និយាយទៅចេញមកក្រៅគឺស្រស់ស្រាយខ្លាំងណាស់ដោយសារតែមានផ្កាតូចតូចវាស្មៃបែបនេះនេះសត្វតាជាផ្កាចឹងទៅដោយសារតែសារការមិនទាន់រីកបានល្អចឹងហើយក៏ញោមក៏ចិត្តស្កាប់ឆើយកផ្កាស្មៅដែរតូចតូចមានពណ៌សពណ៌ត្បកឈូកពណ៌ក្រហមពោពេញទៅដោយភាពស្រស់ស្អាតបែបធម្មជាតិរបស់ផ្កាស្មៅនឹងឯងអ្នកណាថាផ្កាស្មៅមិនស្អាតសុំតទឹកខុសហើយចឹងហើយដូចគ្នានឹងមនុស្សស្រីដែរគឺគេមានសម្រស់ស្អាតរៀងខ្លួនបែបធម្មរៀងខ្លួនបែបដូចដែរគេហៅថាភាពយូនិករបស់មនុស្សមានផ្សេងផ្សេងពីគ្នាអញ្ចឹងហើយក៏សូមគំរូដំឡើងមនុស្សដែលត្រាំតាឃើញគេម្ដងឬជួបគេតែម្ដងវាដំឡើងថាគេបែបនេះបែបនោះឬក៏ក្រំតែការស្លៀកពាក់របស់គេក៏វាដំឡើងថាគេជាមនុស្សយ៉ាងណានឹងដែរអញ្ចឹងហើយរាប់អានមនុស្សគុំមើលតែសម្បកក្រៅមិនមែនប្រមាហើយក៏មិនមែននិយាយបញ្ឆិតបញ្ឆៀងដូចបងឲ្យអ្នកណាដែរតែគ្រាន់តែបញ្ចុះបញ្ចេញអារម្មណ៍ខ្លះនៅពេលដែលយើងចេញទឹកតាកតងអ្នកក្រៅសង្គមគឺតែតែជួបអារម្មណ៍បែបនេះជួបគ្នាបានម្ដងពីរដងគេបែរជាវាដំណើរយើងថាជាមនុស្សបែបនេះបែបនោះទាំងដូចគេមិនតាំងស្គាល់យើងច្បាស់នេះជាមូលហេតុដែលខ្ញុំគ្មានមិត្តភក្តិនិយាយលេងទេក្រាន់តែចង់ sketcher ទេសភាពបែបឈូតបែបរ៉ូមែនទិកបែបស្អាត So fresh Your next destination ឃើញទេស្អាតទេHello boy. Going home. Look at that. So gorgeous. Beautiful. Stormy.Come on, baby. So peaceful.